Thank you.
móc ăn. Lên đi mấy mình ơi. Đập chân ta cái gì vậy? Nhóm ai star bông khẻ ếch ở hai phải nhóm sân star ấp ca thế bảo ba tính thích nhóm tình lại phải thamay bản sân star bản trẻ điểm ca nâng nhóm hai dân phí nẹ bản bắt đất mẹ đài lên là khí nha hai bầm chứa ai lôi màu bảo ai bảo cái thật snap bánh chứ xả lý đặt bánh chứ không. Wow. Hello គ្នាតើអត់គ្នាក្រុមមនុស្សប្រាដល់ស៊ីស្តរនៅខាងនេះមានធ្វើការបាច់តកខ្លាំងយ៉ាងសម្បូរបែបអូនខាងកែងណា baby វៃងាប់ឡើយលីម៉ូននេះមកផ្លែតកូនញុំហើយប្រែងលងកូនសិនណាចាំតិចទៀតខ្ញុំញុំឡាយចាំតាមញុំច្បាច់កកូនពីក្រោយអមស្មាញុំបាញ់អេបអេតា500ដុល្លារបោកទៀតញុំមិនជឿយើងមិនជឿយើងមិនខ្ជិលជឿចាំបាញ់ SKM មើលអត់ចាំបាញ់ញុំលុយស្អីមើលផាយជឿណលើអត់លេងលាក់ទេអត់ទាន់លេងលាក់មិន Help me Help me កូកូនីនីចែបុកលុយ12ដុល្លារបានអត់បុកលុយ12ដុល្លារតើអ្នកតែញ៣យាហើយអ្នកតែញ4យាបន្ថែមយល់នៅពួកនេះខ្ញុំក៏ដាក់សោះគេមានលក់12ដុល្លារគេមានតើមរិយាមរិយាឈៀង2យាឈៀងអឺ3 4យាឈៀងអឺ5 5យាឈៀងហើយ8យាឈៀងអញ follow ហើយ follow វិញបានអត់អត់បាក់ star ឲ្យសែនតែអូ pro ផេកខ្ញុំសែន star អត់បានប្រណាប់បើសិនបានខ្ញុំបើកហើយ Help me ប្រជួយតែ follow ផេកខ្ញុំនៅខាងក្រុមនោះតែខ្ញុំតែបង្កើតផេក2ថ្ងៃទេខ្ញុំអត់បាន like ទេអញ្ចឹងខ្ញុំត្រូវ like ហោះខ្ញុំត្រូវ like ឲ្យគ្រប់កោការគេសិនបានគេបាក់ star ឲ្យអញ្ចឹងខ្ញុំ like ផេកថ្មីដើម្បីយក starខ្ញុំទៅប្លុកប៊ូតុងស្តាម7ខែណាប្រណាប់បាទ Anime spotted Anime spotted ណ៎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 មើលអូវវវវវមនុស្សគាត់អត់មានខៃអូនអើយឲ្យតែមកខលវាសិនមែនមនុស្សហងមកចូល follow page អូចេញ top up ដាវអូយដាវស្អាតណាស់លោកអលោកឲ្យលុយមកចាំយើង top up ឥឡូវសុំម្នាក់500មើលសុំម្នាក់2000ក៏បាននេះមកបាញ់ AMA មកមានតែគេមានវិញឲ្យខ្ញុំ2000មកវិញក៏បាន AMA ក៏បានត្រូវមកនេះក៏បានមានគ្រប់ច្រកបាទបានតែការបាញ់ AMA មក top up យកដាវមួយអូអាអាវក្រហមហ្នឹងចេញមកវិញអាអាវគូបារាហ្នឹងមែនត្រូវអត់អូគេមានណាតោ token tower total
អូអាវនឹងចេញមកវិញអាអាវនឹងចេញមកវិញត្រូវអត់គ្នាអូអត់លុយចាប់ទេលោកលោកខូបរាហ្នឹងហ៎នឹងអាវនឹងចេញមកវិញវាយូគ្មានលុយទេលោកលោកដាក់បាត់ចម្រៀងមួយស្ដាប់បងសាដាក់បានឯប្រូខ្លាច់ Facebook វាចាប់ copy រាយអូអត់លុយទេនេះអាវថ្មីនេះស្អាតតែគ្នាតែអត់លុយមានណាឥឡូវនឹងដាច់ដៃដល់គាត់អត់លុយរហូត100ដុល្លារបានណាយើងមិនខ្ចីចាប់ Hello គ្នាយើងជុំយំដោដោអាវសិនណាគ្នាអេមណៃចុងតាតុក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 អរនៅវិញយាយចឹងមែនដែរនេះនេះគ្នាចាំមើលមានណាជុងតាក៏ធូកទៅញ៉ៅខំខ្ញុំខ្ញុំក៏វិញយាយចឹងអត់អេចុកខ្លាចជាមួយយើងមែនទេយើងចេះ7ភាសាអូយបាក់សិនហ្មងបាក់ឲ្យលោកលោកអាស្រីលេភាសាស្អីក៏ចេះដែរសាមហ្មងចាំបាត់ហើយចាយចាំមិនមុខដូចមនុស្សម៉ែអឺមកពីយើងមនុស្សនឹងឯងមិនចាញ់ដែរចឹងណមកពី Free Fire វាគាត់ថាវារលុយពីវាមិនតាន់អស់ចិត្តហ្នឹងណាបើវាដាក់លក់ម្ដងទៀតសាមហ្មងអត់សោះអីដាក់នេះសមអត់ណាអឺដាក់ហ្នឹងនេះតែដកម៉ាស់ឆេងអូនកូនញុំអីអត់ដឹងអីហងគុំនឹងមិនជឹងនឹងកូននោះអូប្រមាណនេះហីមើម៉ាស់ហ្នឹងដូចវាស្ទៀវពេកហ៎អីបែរនេះវិញលោយខ្លះណាប្រដាលេយោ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 អូដូកតាមួយសិនបែរកតាណាស៊ីមួយវាណាកតាក្រហមណាបងប្អូនកាត់យ៉ាងម៉េចដែរងាប់បាសដូចអាចមើលខោកតាបណាខ្ជូតមួយមើលអូពាក់កតាបនេះហេវាអាចកោកតាបស្លាប់ហើយចង្អេងចង្អាងណាលោកលោកអឺដាក់កតាបបត់បាច់តែមានតែមានតែកតាបថ្មីនេះអាកតាបអឺនេះអាកតាបនេះមានតែហ្នឹងតែមើលតើសមអាបច្រលអញ្ចឹងឲ្យមិនបាច់ពាក់កតាបហ្មងតើបិទកតាបចោលហ្មងតើអមងៃមកយូរមកយាមផងមើលហ្គេមតានេះយើងតាយកលេខកូដធីមចូលលេងលេខកូដធីម4334343 4334343ចុះមកមួយស្មាញុំជីងកាតអត់ចង់អត់អត់ចង់ខ្ចិល Hello sorry ចូលលេងញុំទៅងាប់ហើយអាមិនចង់ទៅ Free for us ស្មាជាអមីប្រអែងកុំនិយាយថាវាល្ងងបើវាល្ងងវាមិនមែនវាបង្កាត់ហ្គេមមកឲ្យយើងលេងអស់លុយរាប់រយដុល្លារនោះទេគូកបាវាពូកែខ្លាំងណាស់យោយោយោបាញ់មួយស្មាតខ្ញុំជិងកាតអត់ចង់អាយឡើយមកចាំយើងលេងជាមួយយើងឯងអរណងលេងអីក៏ត្រូវការលុយដែរសូមតែលេងមួយខ្ញុំបាញ់ខ្ញុំម្នាក់មួយមកមកអីគេបាញ់ម្នាក់បាញ់អេបអេម្នាក់1ដុល្លារដើម្បីស្នាមខ្ញុំកញ្ញាលេង Hello គ្នាខ្ញុំមកលេងឆាពីមក Hello មែនក៏ដែរឆាចំណេះទីទីលុយម៉ាក់ប្រាដោឆាមកខ្ញុំផងបានyou
ាក្យថា comment ថា hi ពេលចូលខ្ញុំសួស្តីអ្នកទាំងគ្នាគឺខ្ញុំចាប់ហើយបើប្រៃចូលខ្ញុំអាន comment ឲ្យដែរខុសពី